សូមជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy ដែលជា Channel ចែករំលែកអំពីគន្លឹះនៃការធ្វើម្ហូបអាហារថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើមាន់អាំងជ្រលក់ទឹកអំពិលទុំមុននឹងឈានចូលដល់វិធីធ្វើចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់នាងខ្ញុំចាគ្រឿងផ្សំសម្រាប់ធ្វើភ្លៅមាន់និងស្លាបមាន់អាំងនេះមានគ្រឿងផ្សំកំប៉ុករាងច្រើនបន្តិចក៏ប៉ុន្តែរសជាតិសាច់មាន់ដែលបានអាំងឆ្អិនហើយគឺមានរសជាតិឈ្ងុយឆ្ងាញ់យ៉ាងពិសេសបងប្អូនអាចមើលគ្រឿងផ្សំនៅត្រង់ចំណុចនេះបើសិនជាបងប្អូនមើលអត់ទាន់អាច stop វីដេអូដើម្បីមើលឲ្យអស់គ្រឿងផ្សំនេះគ្រាន់តែជាការរៀបរាប់គ្រឿងផ្សំសម្រាប់ប្រឡាក់សាច់មាន់តែប៉ុណ្ណោះចំណែកឯគ្រឿងផ្សំសម្រាប់ធ្វើទឹកអំពិលទុំដើម្បីជ្រលក់ជាមួយនឹងសាច់មាន់អាំងហ្នឹងគឺមាននៅឯចុងវីដេអូឯណោះភ្លៅមាន់និងស្លាបមាន់មុននឹងយកបោប្រឡាក់គឺយើងត្រូវតែលាងជម្រះទឹកឲ្យស្អាតបន្ទាប់មកយកក្រដាសដិតដើម្បីឲ្យស្ងួតទឹកអស់នេះខ្ញុំបានឆូតភ្លៅមាន់បន្តិចដើម្បីឲ្យងាយស្រួលនៅពេលដែលយើងប្រឡាក់គ្រឿងផ្សំទៅវាឆាប់ចូលជាតិចាចំណែកឯស្លាបមាន់ក៏ធ្វើដូចគ្នាដែរជាពិសេសនៅត្រង់កន្លែងគល់ស្លាបមាន់គឺមានសាច់ច្រើនដូច្នេះយើងត្រូវតែឆូតមួយឆ្នូតឬក៏ពីរឆ្នូតដើម្បីឲ្យសាច់ប្រឡាក់របស់យើងនឹងឆាប់ចូលជាតិដូចគ្នានេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាចំពោះភ្លៅមាន់បើសិនជាមានជាប់កញ្ចូនគួតមាន់មកជាមួយយើងត្រូវតែជៀសចេញចានេះជាទម្លាប់របស់នាងខ្ញុំក៏ប៉ុន្តែអ្នកខ្លះគាត់ញ៉ាំទាំងកញ្ចូនគួតដល់ផ្នែកខាងលើនឹងសាច់ដែលបានធ្វើរួចហើយយើងទុកមួយអន្លើសិនជំហានបន្ទាប់គឺនាងខ្ញុំយកគល់ស្លឹកគ្រៃដែលបានហាន់ល្អិតមកបុកជាមួយនឹងគ្រាប់ជីវ៉ាន់ស៊ុយផ្កាច័ន្ទឬក៏ពោចកាក់ហ្នឹងហើយនឹងលាយគ្រាប់ការីបន្តិចបន្តួចនិងម្រេចក្រហមចាម្រេចក្រហមប្រហែលជាកន្លះស្លាបព្រាកាហ្វេបុកចូលគ្នាឲ្យរាងល្អិតចាក៏ប៉ុន្តែมันបាច់ដល់ថ្នាក់ម៉ត់នោះទេគ្រាន់តែមកល្អិតល្មមបានហើយយើងប្រើគ្រឿងទាំងអស់នេះដើម្បីយកទៅប្រឡាក់ជាមួយនឹងសាច់មាន់និងធ្វើឲ្យសាច់មាន់អាំងរបស់យើងនឹងមានក្លិនឈ្ងុយឆ្ងាញ់យ៉ាងពិសេសមែនតើបងប្អូនចានេះខ្ញុំសូមធានាថារូបមន្តនេះពិតជាពិសេសមែនតើគ្រឿងដែលខ្ញុំបានបុកអំបាញ់មិញហ្នឹងគឺបាដាក់ចូលនៅក្នុងចានដែកមួយដើម្បីប្រឡាក់ជាមួយនឹងសាច់មាន់ដោយផ្សំគ្រឿងជាមួយនឹងគ្រឿងផ្សំផ្សេងមួយចំនួនទៀតចាយើងចាក់គ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាហើយច្របល់ឲ្យសព្វក្រោយពេលដែលបានលាយគ្រឿងផ្សំទាំងអស់ចូលគ្នារួចហើយគឺយើងយកភ្លៅមាន់និងស្លាបមាន់របស់យើងនឹងយកមកប្រឡាក់ជាមួយនឹងគ្រឿងទាំងអស់នឹងប្រឡាក់សាច់មាន់ជាមួយនឹងគ្រឿងផ្សំទាំងអស់នឹងដោយច្របាច់ច្របល់សាច់មាន់ឲ្យចូលជាតិជាមួយនឹងគ្រឿងផ្សំចំពោះបងប្អូនដែលមិនធ្លាប់បានសាកល្បងរូបមន្តនៃការប្រឡាក់មាន់បែបនេះបងប្អូនគួរតែសាកល្បងក្រោយពីបានទស្សនាវីដេអូរបស់នាងខ្ញុំរួចហើយនេះខ្ញុំសូមធានាថារូបមន្តនៃការប្រឡាក់សាច់មាន់អាំងបូករួមផ្សំនឹងការធ្វើទឹកជ្រលក់អំពិលទុំនឹងពិតជាធ្វើឲ្យមានរសជាតិឆ្ងាញ់យ៉ាងពិសេសមែនតើបន្ទាប់មកគឺនាងខ្ញុំចាក់ទឹក100មីលីលីត្រចូលនៅក្នុងសាច់មាន់ដែលយើងបានប្រឡាក់នឹងហើយច្របល់បន្តទៅទៀតសាច់មាន់ដែលបានប្រឡាក់រួចហើយគឺនាងខ្ញុំនឹងយកទៅច្រកថង់ដាក់នៅក្នុងថង់ដែលមានកឹបមាត់នឹងរួចហើយយកទៅក្លាសេនៅក្នុងទូទឹកកកចំនួន1យប់សិនចាចំពោះបងប្អូនដែលមានកម្រងធ្វើសាច់មាន់អាំងនេះយើងគួរតែធ្វើពីល្ងាចហើយព្រឹកឡើងចាំយើងដាក់អាំងឬក៏បើសិនជាបងប្អូនចង់ញ៉ាំពេលល្ងាចយើងអាចធ្វើពីព្រឹកទៅហើយល្ងាចយើងអាចយកមកអាំងញ៉ាំបានពីព្រោះយើងត្រូវការចំណាយពេលនៅក្នុងការប្រឡាក់និងផ្អាប់សាច់មាន់នឹងឲ្យវាចូលជាតិជាមួយនឹងគ្រឿងផ្សំរបស់យើងឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ចំពោះការច្រកថង់ដើម្បីផ្អាប់សាច់មាន់នេះបើសិនជាបងប្អូនមិនចង់ច្រកថង់ក៏បានដែរយើងអាចដាក់សាច់មាន់ប្រឡាក់របស់យើងនៅក្នុងប្រអប់ឬក៏ចានដែកផ្អាប់នៅក្នុងទូទឹកកកក៏បានដែរសាច់មាន់ក្រោយពេលដែលបានផ្អាប់ទុកនៅក្នុងទូទឹកកកចំនួន1យប់ឬក៏ចំនួន8ម៉ោងរួចហើយ
គឺនេះខ្ញុំលើកចេញមកដើម្បីលើកសាច់មាន់នឹងយកទៅដាក់អាំងសាច់មាន់របស់នាងខ្ញុំគឺនាងខ្ញុំនឹងលើកយកទៅអាំងនៅក្នុងម៉ាស៊ីន air fryer ចានាងខ្ញុំខ្ជិលបង្កាត់ធ្យូងរញ៉េរញ៉ៃច្រើនណាប្រើតែម៉ាស៊ីនមួយនឹងងាយស្រួលនៅក្នុងការអាំងបំពងសាច់ផ្សេងដោយប្រើកម្លាំងភ្លើង200អង្សាសេរយៈពេល30នាទីចាចំពោះកម្លាំងភ្លើងហើយនឹងរយៈពេលនោះគឺអាស្រ័យទៅតាមប្រភេទម៉ាស៊ីននីមួយចន្លោះពេលដែលដាក់សាច់មាន់អាំងហ្នឹងគឺនាងខ្ញុំយកពេលវេលាមកធ្វើប្រេងដើម្បីទុកលាបនៅលើសាច់មាន់របស់យើងដែលបានអាំងហ្នឹងចាដោយប្រើប្រេងកន្លះចានចង្កឹះហើយនឹងគ្រាប់ជម្ពូឬក៏គ្រាប់ការីដាក់កម្ដៅនៅលើភ្លើងឲ្យក្ដៅរួចហើយចាក់គ្រាប់ការីចូលចំនួនប្រហែលជា1ស្លាបព្រាកាហ្វេរួចហើយលើកប្រេងដាក់ចុះខណៈប្រេងនៅក្ដៅគឺនាងខ្ញុំដាក់ទឹកឃ្មុំចំនួន1ស្លាបព្រាបាយចូលកូរទឹកឃ្មុំហើយនឹងប្រេងនឹងឲ្យចូលគ្នាដើម្បីយកមកលាបនៅលើមាន់នាងខ្ញុំធ្វើប្រេងបែបនេះដើម្បីលាបនៅលើសាច់មាន់អាំងរបស់យើងដែលយើងអាំងចិត្តឆ្អិនរួចហើយលាបដើម្បីឲ្យសាច់មាន់របស់យើងនឹងមានរសជាតិផ្អែមឆ្ងាញ់ចេញពីទឹកឃ្មុំនិងមួយទៀតធ្វើឲ្យសាច់មាន់របស់យើងមានពណ៌ក្រហមល្អនិងមិនមានសភាពស្ងួតនៅពេលដែលអាំងរួចនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាចំពោះការលាបប្រេងលាយទឹកឃ្មុំនេះគឺយើងលាបនៅពេលដែលសាច់មាន់របស់យើងអាំងឆ្អិនហើយចាយើងលាបទឹកឃ្មុំរួចហើយដាក់អាំងទៅវិញប្រហែលតែ5នាទីតែប៉ុណ្ណោះគឺយើងត្រូវតែលើកចេញក្រោយពេលដែលលាបសាច់មាន់ជាមួយនឹងទឹកឃ្មុំហើយគឺយើងមិនត្រូវដាក់អាំងយូរនោះទេចាបើសិនជាអាំងយូរនឹងធ្វើឲ្យសាច់មាន់របស់យើងខ្លោចចាមាន់របស់នាងខ្ញុំបានអាំងឆ្អិនរួចហើយជំហានបន្ទាប់គឺនាងខ្ញុំចាប់ផ្ដើមធ្វើគ្រឿងផ្សំដើម្បីលាយទឹកត្រីអំពិលទុំនៅក្នុងនោះមានដូចជាខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមស្លឹកជីវ៉ាន់ស៊ុយទឹកអំពិលទុំចំនួនកន្លះចានចង្កឹះស្ករត្នោត1ស្លាបព្រាបាយម្ទេសហុយម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេទឹកត្រី2ស្លាបព្រាបាយហើយនឹងអង្ករលីង1ស្លាបព្រាបាយចារូបមន្តនៃការលាយទឹកជ្រលក់អំពិលទុំនេះគឺជារូបមន្តពិសេសដែលធ្វើឲ្យទឹកជ្រលក់របស់យើងមានរសជាតិឈ្ងុយឆ្ងាញ់ជាពិសេសគឺការប្រើគ្រឿងផ្សំមួយមុខនៅក្នុងការលាយទឹកត្រីអំពិលទុំនោះគឺអង្ករលីងដែលធ្វើឲ្យទឹកជ្រលក់របស់យើងមានរសជាតិឆ្ងាញ់ហើយឈ្ងុយមែនតើបងប្អូនដែលមិនធ្លាប់បានសាករូបមន្តដូចnhưខ្ញុំដែលបានធ្វើបង្ហាញជូននៅពេលនេះបងប្អូនគួរតែសាកល្បងនេះខ្ញុំសូមធានាថាឆ្ងាញ់មែនតើចំពោះការជ្រើសរើសម្ទេសដើម្បីធ្វើទឹកជ្រលក់នេះបងប្អូនអាចប្រើជាម្ទេសហុយដូចnhưខ្ញុំនឹងក៏បានដែរឬក៏បងប្អូនអាចប្រើជាម្ទេសស្រស់ៗក៏បានដែរចាអាស្រ័យទៅតាមចំណង់ចំណូលចិត្តឬក៏គ្រឿងផ្សំដែលបងប្អូនមានយើងលាយគ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាកូរឲ្យសព្វជាពិសេសគឺស្ករហើយនិងម្សៅស៊ុបចាកូរឲ្យរលាយទៅចាំចុងក្រោយគឺយើងដាក់ស្លឹកខ្ទឹមខ្ទឹមសខ្ទឹមក្រហមហើយនិងស្លឹកជីវ៉ាន់ស៊ុយហ្នឹងកូរច្របល់បន្តទៀតតែប៉ុណ្ណេះគឺទឹកជ្រលក់របស់យើងគឺបានរួចរាល់ហើយសូមបងប្អូនមើលតើទឹកជ្រលក់របស់នាងខ្ញុំហ្នឹងទំនងទេនាងខ្ញុំសូមធានាថារូបមន្តនេះពិតជាឆ្ងាញ់ពិសេសមែនតើចារួចរាល់ហើយការធ្វើមាន់អាំងរបស់នាងខ្ញុំដោយប្រើទឹកជ្រលក់ពិសេសនៅពេលនេះមាន់អាំងនេះយើងអាចទទួលទានជាមួយនឹងបាយយើងធម្មតាក៏បានឬក៏ទទួលទានជាមួយនឹងបាយដំណើបក៏បានដែរចាសូមអរគុណបងប្អូនចំពោះការចំណាយពេលវេលាក្នុងការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់អំពីរបៀបនៃការធ្វើមាន់អាំងនៅពេលនេះចំពោះបងប្អូនថ្មីៗដែលបានចូលទស្សនាវីដេអូរបស់នាងខ្ញុំនៅពេលនេះក៏ប៉ុន្តែមិនធ្លាប់បានចុច like ឬក៏ share subscribe នៅឡើយសូមបងប្អូនជួយចុច like share subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី channel របស់នាងខ្ញុំនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៀតបាយបាយ